ចាចាពូចាមិនមកចាមានតាពូមានតាចង់ឲ្យខ្ញុំមកមកប្រអប់ចាណាពូអរគុណច្រើនចាហីពូបាទមិន10000ណាម៉ាស់មកដុំ100000ណាអឺវាមិនដែរតែម៉ាស់ម៉ាស់ណាដល់100000មិនដុំអត់ទេម៉ាស់ឥឡូវគេឡើងថ្លៃពូអឺតោះម៉ាស់ឡើងថ្លៃក៏ម្ដងថ្នាក់ហ្នឹង2ថ្ងៃឡើងមិនដុំ100000ទិញដល់100000នេះខ្ញុំមិនដឹងទេពូតែម៉ាស់ឥឡូវឡើងថ្លៃលក់100000អត់កើតក៏តែ100000មិនបានយកវិញចឹងខ្ញុំអត់យកទេចឹងពួតយកហើយអត់យកទេឡើយចេះពូកុំឲ្យវាខាតជើងណា80000យកពូអូ80000ខ្ញុំអត់យកទេជើងអត់យកទេយកអត់ទៅគេលក់តា100000ឯងលក់ដល់30000អត់លក់ដល់100000តែអត់ពួកឯងទៅដល់ដំណងតែខ្វាក់បងបាទតែចាញ់តិចដែរបងមានម៉ាស់លក់បងមានតែបងមានហើយម៉ាស់បងឯងលក់មិនដុំម៉ាស់បងខ្ញុំលក់ដុំ100000បងអូអញ្ចឹងអេអាឃើញកន្លែងគេតោះមកនោះមិញខ្ញុំទិញលេខមិនដុំ100000បងឯងមើលមិនដុំ100000បងបាទអត់ទេខ្ញុំមិនមែនជាជនទីលកាសយំទេបងឯអ្នកខ្លះអត់មានបញ្ហាឲ្យផ្អើទីទូអញ្ចឹងចាប់ដើមលក់ឡើងបែរអញ្ញៃមែនបងបាទហើយបើខ្ញុំធ្វើដូចពួកគាត់អញ្ចឹងវាអាចប៉ះពាល់សង្គមនិងជាតិសាសន៍ខ្លួនឯងបងអញ្ចឹងអូបាទបានហើយអញ្ចឹងអត់អីបងអឺខ្ញុំមិនថាទិញមួយដុំទេឥឡូវខ្ញុំទិញបាយ10ដុំហ៎បាទអញ្ចឹងយកបង10ដុំហ្នឹងណាបាទបាទ10ដុំបាទអញ្ចឹងចាំខ្ញុំចាប់ហើយបងណាបាទបាទនេះគឺជាឆន្ទៈរបស់ដ៏ល្អរបស់ប្រជាពលរដ្ឋដែលគាត់នៅឃើញខ្មាស់អៀនបាទមិនធ្វើឲ្យប៉ះពាល់ដល់សង្គមនិងជាតិសាសន៍ខ្លួនឯងល្អមែនទែនបាទបាទអរគុណបងណាអរគុណបងអរគុណយ៉ាងណាបាទអរគុណយ៉ាងណាបាទ